Boys Kids Cambodia រដូវកាលទី2 We Live Show កូនក្រុមរបស់ធីមកញ្ញាមរូបទៀតដែលមកពីខេត្តសៀមរាបទេពពិសានខ្ញុំបាទឈ្មោះទេពពិសិដ្ឋខ្ញុំអាយុ14ឆ្នាំហើយខ្ញុំមកពីខេត្តសៀមរាបខ្ញុំជាជាងតាមវិយុ12ឆ្នាំហើយក្រុមគ្រូសាស្ត្រខ្ញុំគាត់លើកទឹកចិត្តខ្ញុំយ៉ាងខ្លាំងជាពិសេសនោះគឺម៉ាក់របស់ខ្ញុំស្មតខ្ញុំមានអារម្មណ៍ថាវាជារឿងមួយដ៏អស្ចារ្យសម្រាប់ខ្ញុំព្រោះអីខ្ញុំអាចស្រែកច្រៀងនៅលើឆាកដ៏អស្ចារ្យហើយប្រឡងប្រជែងជាមួយនឹងបេក្ខជនផ្សេងៗទៀតតែគុំតនខ្លាញ់ខ្លាញ់គុំស្មានថាគេស្មងនឹងអូនរមពិសិដ្ឋនឹងគុំហងហងឆ្កងដែរមកបានសានលើអូនខ្ញុំមានអារម្មណ៍សប្បាយចិត្តណាស់ដែលពិសិដ្ឋក៏ធ្វើបានល្អហើយមានអ្នកគាំទ្រច្រើនទេខ្ញុំមិនដែលគិតថាខ្ញុំអាចមកដល់វគ្គពាក់កណ្ដាលផ្នែកក្រុមនេះទេខ្ញុំមកដល់វគ្គនេះអាចនិយាយបានថាដូចជាក្តីស្រមៃមួយប៉ុន្តែវាជាការពិតបាទគុំមកមកកាន់វគ្គពាក់កណ្ដាលផ្នែកក្រុមបន្តិចទៀតនេះខ្ញុំនឹងឡើងទៅលើឆាកឲ្យខ្ញុំនឹងបកស្រាយចម្រៀងមួយបទដែលខ្ញុំបានហាត់សមយ៉ាងពិសេសជាមួយនឹងខ ôi របស់ខ្ញុំចាំមិញរៀងរៀងរៀងចូលលឿនពេកអូខេអូខេកន្លែងហូនឹងអាចហូពីរដងពីរកន្លែងណាមិនថាវាពិបាកប៉ុណ្ណាទេក៏ខ្ញុំតាំងចិត្តថាជ្រៀងបទចម្រៀងមួយនឹងឲ្យបានល្អហើយឲ្យទស្សនិកជនគាត់ពេញចិត្តខ្ញុំមានចំណុចចិត្តលើពិសិដ្ឋសម្រាប់ការបកស្រាយនៅបទចម្រៀងថ្មីមួយបទនេះហើយខ្ញុំសង្ឃឹមថាបទចម្រៀងថ្មីមួយបទនេះទស្សនិកជនក៏មានចំណុចចិត្តលើពិសិដ្ឋដូចគ្នា Boys Kids Cambodia រដូវកាលទី2វគ្គពាក់កណ្ដាលផ្ដាច់ព្រួតI'm not afraid to die.
ងណាបាទអរគុណអស្ចារ្យទាំងអស់ជូនដល់ទេពវិសិដ្ឋឥឡូវសូមម្ដងទៀតមើលជាការផ្ដល់កម្លាំងចិត្តបាទជំរាបសួរវិសិដ្ឋបាទឡែនេះតើជាកំឡោះសង្ហាចូលដល់វគ្គកណ្ដាលផ្ដាច់ព្រាត់អូខេអារម្មណ៍មិនដែរវិសិដ្ឋខ្ញុំសប្បាយចិត្តសប្បាយចិត្តណាអូខេតោះឥឡូវចាំមើលតើបាទគណៈខូចរបស់យើងខូចសវត្តក៏សប្បាយចិត្តដូចវិសិដ្ឋអត់ណាអូខេឥឡូវនេះសូមអញ្ជើញខូចសវត្តអរគុណអរគុណប្រសិទ្ធសំឡេងប្រសិទ្ធពោះល្អហើយកាយវិការក្នុងការច្រៀងទាំង steel rock នៅក្នុងនឹងសំឡេងនេះគឺសំឡេង pop មួយនៅក្នុងនឹងប្រសិទ្ធពិសិដ្ឋធ្វើតបានល្អពូពេញចិត្តទៅលើសំឡេងហើយនឹងចង្វាក់ភ្លេងពិសិដ្ឋមានការអភិវឌ្ឍច្រើនអូខេពូជូនពរឲ្យទទួលជោគជ័យនៅក្នុងថ្ងៃនេះ Thank you បាទសូមអរគុណបាទបន្តសូមអញ្ជើញខូចវីសាចាពិសិដ្ឋសម្រាប់បងវីសាក៏ដូចគ្នាឃើញថាពិសិដ្ឋមានសមត្ថភាពវិវត្តខ្លាំងមែនតើពិសិដ្ឋមកដល់រាត្រីនេះគឺកាន់តែខ្លាំងហើយសម្រាប់បងវីសាគឺមើលទៅពិសិដ្ឋដូចអត់មានកន្លែងខ្វះខាតទេគឺល្អមែនតើសម្រាប់យប់នេះអញ្ចឹងបងវីសាមានតែជូនពរពិសិដ្ឋឲ្យឆ្លងផុតវគ្គនេះទៅដល់វគ្គផ្ដាច់ព្រាត់អរគុណបាទអរគុណចុះចំណាយឯគ្រូបង្វឹកវិញខូចកញ្ញាអរគុណចាអរគុណដល់ពិសិដ្ឋពិសិដ្ឋគឺតែងតែធ្វើឲ្យខ្ញុំមានកម្លាំងចិត្តហើយមិនដែលធ្វើឲ្យខ្ញុំខកចិត្តពីព្រោះថាការបញ្ចេញសមត្ថភាពរបស់គាត់គឺមិនដែលមានការភ្លាត់ស្នៀតហើយការវឹកហាត់មានប៉ុណ្ណឹងពេលដែលគាត់ឡើងមកបញ្ចេញសមត្ថភាពគឺកាន់តែកើនចាគឺគាត់មានការវិវត្តខ្លួនហើយគាត់មានការត្រង់ត្រាប់ហើយព្យាយាមធ្វើឲ្យខ្លួនឯងបានល្អដូច្នេះមិញមានតែផ្ញើពិសិដ្ឋនៅក្នុងអារម្មណ៍ទស្សនិកជនជូនពរឲ្យពិសិដ្ឋទទួលបាននូវសារគាំទ្រពីទស្សនិកជននៅក្នុងយុគនេះទៅបន្តទៅវគ្គដាច់ព្រាត់ចាអរគុណបាទឃើញទេធ្វើបានមកថាធ្វើបានណាโอเคบ่าឥឡូវសូមជម្រាបជូនថាក្មួយប្រុសទេពវិសិដ្ឋគឺមានលេខកូសុកលលេខ7ពេញចិត្តរងចាំផ្ញើសារគាំទ្រជូនពរណាក្មួយណាទទួលបានជោគជ័យបាទសូមផ្ដល់ជាកម្លាំងចិត្តម្ដងទៀត The Voice Kids Cambodia រដូវកាលទី2វគ្គ Live Show